សាលាដំបងរាជធានីភ្នំពេញបានសម្ដែងឃុំខ្លួនម្ចាស់ក្លឹបកំសាន្តមៃអាមីឈ្មោះស្រីវរៈនិងស្ត្រី2នាក់នៅមន្ទីរឃុំឃាំងរបស់នគរបាលរាជធានីភ្នំពេញចំណែកអ្នកពាក់ព័ន្ធ4នាក់ផ្សេងទៀតត្រូវបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរកាលពីសប្តាហ៍កន្លងទៅសមាជិកបាននាំគ្នាចុះបង្ក្រាបគ្រឿងញៀននៅក្លឹបកំសាន្តមៃអាមីដែលរឹបអូសបានគ្រឿងញៀនប្រមាណជាង10គីឡូក្រាមហើយឃាត់ខ្លួនមនុស្សបានជាង50នាក់ប៉ុន្តែក្រោយពីមានការពិសោធន៍ទឹកនោមរួចសមត្ថកិច្ចបានរកឃើញមនុស្សចំនួន32នាក់ប៉ុណ្ណោះដែលមានផ្ទុកសារធាតុញៀនជាងនេះទៅទៀតកម្លាំងនគរបាលក៏បានរឹបអូសបានឧបករណ៍ជក់និងកែច្នៃយ៉ាងច្រើននៅក្នុងក្លឹបកំសាន្តនោះផងដែរតុលាការក្រុងភ្នំពេញបានចាត់ប្រកាន់ឈ្មោះស្រីវរៈដែលជាម្ចាស់ក្លឹបនិងមេការ2នាក់ទៀតពីបទផលិតជួញដូររក្សាទុកចាត់ចែងនិងសម្រួលឲ្យប្រើប្រាស់ដោយខុសច្បាប់និងសារធាតុញៀនហើយមនុស្ស4នាក់ទៀតត្រូវបានចាត់ប្រកាន់ពីបទសំគំនិតក្នុងអំពើជួញដូររក្សាទុកចាត់ចែងប្រើប្រាស់និងសម្រួលឲ្យប្រើប្រាស់នៅសារធាតុញៀនខុសច្បាប់សមត្ថកិច្ចចាត់ទុកករណីនេះជាករណីបង្ក្រាបក្លឹបកំសាន្តមៃអាមីពាក់ព័ន្ធទៅនឹងបញ្ហាគ្រឿងញៀននេះគឺជាការបង្ក្រាបធំទី2បន្ទាប់ពីបង្ក្រាបក្លឹបកំសាន្តរករបស់លោកអុកញ៉ាគិតធៀងបងប្រុសរបស់លោកអុកញ៉ាគិតមេងកាលពីខែកុម្ភៈដោយរឹបអូសបានគ្រឿងញៀនប្រមាណ50គីឡូក្រាមនិងឃាត់ខ្លួនមនុស្សប្រុសស្រីជាង300នាក់ប៉ុន្តែក្រោយមកក៏ដោះលែងទៅវិញដោយទុកតែអ្នកពាក់ព័ន្ធជាង10នាក់តែប៉ុណ្ណោះ